សុគុមថារយុរំលឹកអនុស្សាវរីយ៍ចាស់អានហើយនឹកស្មានមិនដល់ប្រិមិត្តពិតជាបានទស្សនារួចមកហើយអំពីវីដេអូសង្គ្រាមឆ្នាំថ្មីដែលរៀបចំនិងផលិតដោយព្រឹត្តិកម្មថោននិងមានលោកសកុនធរយុជាតួឯកប្រុសដ៏ស្រស់សង្ហាផងនោះតែលោកអ្នកប្រហែលជាមិនដឹងទេថានៅពីក្រោយរូបភាពដ៏ស្រស់ស្អាតភាពស្រស់ស្អាតនិងស្រស់សង្ហារបស់តារាសម្ដែងក្នុងវីដេអូឃ្លីបនេះគឺមានរឿងខ្លះគួរឲ្យចាប់អារម្មណ៍ពេលដឹងហើយនឹងលន់មាត់មិនខានដោយនៅព្រឹកថ្ងៃទី17ខែមិថុនាឆ្នាំ2021ព្រឹកមិញនេះលោកសកុនធរយុបានបង្ហោះរូបភាពមួយសន្លឹកដែលបង្ហាញពីសកម្មភាពនៃការថតវីដេអូឃ្លីបនោះរួមជាមួយសំណេថាបែបបុរាណម្ដងការថតចំនួននឹងសក់ម្នាក់ម្នាក់សុទ្ធតែលេងពណ៌មានណាអ្នកដឹកនាំឲ្យយកសារាខាត់ស្បែកជើងលាបខ្មៅទាំងអស់គ្នាដើម្បីទទួលព័ត៌មានថ្មីថ្មីបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីថ្មីមុនគេសូមចូលទៅកាន់ YouTube VCTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ